សូមមកកាយគោរពជំរាបសួរត្រង់អាយឧត្តមអ្នកអង្គញាលោកអង្គញាទស្សនិកជននិងប្រិយមិត្តទាំងអស់ជាទីគោរពនិងជាទីមេត្រីនេះជាកម្មវិធីលោកស្បាថកសូមានកិត្តិយសដោយមានវាគ្មិនចូលរួមកិច្ចពិភាក្សាជាមួយខ្ញុំថ្ងៃនេះគឺលោកម៉េងហេងស្រុនលោកគឺជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន CF Service Corporate សូមជម្រាបសួរលោកម៉េងហេងស្រុនចា៎សូមលោកណែនាំខ្លួននិងប្រវត្តិនៅក្នុងក្រុមហ៊ុនខ្លះជម្រាបជូនដល់ទស្សនិកជនសូមបាទជាដំបូងសូមគោរពត្រង់អាដាមអ្នកអង្គញាលោកស្រីនិងបងប្អូនមិត្តភ័ក្តិទាំងអស់ជាទីគោរពខ្ញុំបាទឈ្មោះម៉េងហេងស្រុនជានាយកប្រតិបត្តិក្រុមហ៊ុន CS Service Corporate ដែលជាក្រុមហ៊ុនបម្រើសេវាកម្មលើការដឹកជញ្ជូននាំចេញនាំចូលនិងបំពេញបែបបទគយហើយជាក្រុមហ៊ុនទទួលបញ្ជាទិញទំនិញពីក្រៅប្រទេសផងដែរនៅក្នុងសមាគមពាណិជ្ជករដឹកជញ្ជូនខ្សែសង្វាក់ផ្គត់ផ្គង់នៅកម្ពុជានេះខ្ញុំមានតួនាទីជាអនុប្រធានរបស់សមាគមនិងជាប្រធានគណៈកម្មការសម្របសម្រួលលើការដឹកជញ្ជូនផងដែរចា៎ចឹងសូមអរគុណលើខាងសមាគមពាណិជ្ជករដឹកជញ្ជូននិងខ្សែសង្វាក់ផ្គត់ផ្គង់នឹងមានបង្កើតកម្មវិធីសិក្ខាសាលាមួយនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025យើងនេះចាអញ្ចឹងលោកអាចជម្រាបជូនបានទេតកតងនឹងកម្មវិធីហ្នឹងថាតើមានគោលបំណងអ្វីខ្លះតកតងនឹងកម្មវិធីសិក្ខាសាលាមួយនេះបាទចាអរគុណសិក្ខាសាលារបស់សមាគមដែលនឹងបង្កើតឡើងក្រោមប្រធានបទកាតព្វកិច្ចពន្ធគយសម្រាប់អ្នកនាំទំនិញចេញចូលតាមផ្លូវទឹកជាអន្តរជាតិនិងកាតព្វកិច្ចសារពើពន្ធសម្រាប់អាជីវកម្មដឹកជញ្ជូនទំនិញតាមផ្លូវទឹកជាអន្តរជាតិដែលក្នុងនោះយើងបានអញ្ជើញវាគ្មិនចូលរួមមកពីស្ថាប័នពាក់ព័ន្ធទី1មកពីខាងអគ្គនាយកដ្ឋានគយនឹងរដ្ឋបាលកម្ពុជានិងអគ្គនាយកដ្ឋានពន្ធដារហើយមូលហេតុដែលសិក្ខាសាលានេះបង្កើតឡើងក្នុងគោលបំណងជួយចូលរួមផ្សព្វផ្សាយនិងដើម្បីបញ្ជ្រាបបន្ថែមទៅអ្នកប្រើប្រាស់ឬជាម្ចាស់អាជីវកម្មដោយផ្ទាល់ដើម្បីឲ្យពួកគាត់ត្រៀមលក្ខណៈគ្រប់គ្រាន់ក្នុងការចូលរួមអនុវត្តច្បាប់បានគ្រប់គ្នាចាសូមអរគុណលោកអាចបញ្ជាក់បន្ថែមបន្តិចទៀតតកតងនឹងសម្រាប់អ្នកដែលពាក់ព័ន្ធឬក៏ដូចថាអ្នកដែលគាត់ត្រូវចូលរួមនឹងតើពីខាងណាខ្លះដែលជាមួយនឹងកម្មវិធីសិក្ខាសាលានេះចាសូមជម្រាបប្រភេទដែលក្រុមហ៊ុនដែលគួរចូលរួមនៅក្នុងកម្មវិធីដ៏វិសេសវិសាលនោះគឺទី1ជាប្រភេទក្រុមហ៊ុនដឹកជញ្ជូនទំនិញចេញចូលដែលយើងហៅកាត់ថា logistics ហ្នឹងទី2ក្រុមហ៊ុនជា freight forwarder ទី3ក្រុមហ៊ុនកប៉ាល់ដែលដឹកទំនិញចេញចូលដែលយើងហៅថា carrier ឬ shipping ហ្នឹងហើយទី4ជាប្រភេទក្រុមហ៊ុននាំទំនិញចេញចូលពីក្រៅប្រទេសដែលយើងហៅថាក្រុមហ៊ុន trading និងប្រភេទរោងចក្រឬសិប្បកម្មផ្សេងទៀតគាត់អាចមានសិទ្ធិក្នុងការចូលរួមក៏ដូចជាមកទទួលនៅព័ត៌មានបន្ថែមពាក់ព័ន្ធសិក្ខាសាលានេះផងដែរចាល្អណាស់អញ្ចឹងពួកគាត់គួរតែចារៀបចំបើអាចចូលរួមបានល្អព្រោះកម្មវិធីសិក្ខាសាលានេះទូលំទូលាយនឹងផ្ដល់ជាចំណេះដឹងនិងគុណសម្បត្តិច្រើនសម្រាប់ពួកគាត់ចាមានសំណួរមួយទៀតចង់ជម្រាបសួរលោកដែរតកតងថាតើកម្មវិធីនេះក្រោយពេលដែលពួកគាត់ចូលរួមកម្មវិធីសិក្ខាសាលានេះរួចយើងដឹងទេថាតើពួកគាត់អាចទទួលបានគុណប្រយោជន៍ដូចថាតើគាត់ទទួលបានអ្វីខ្លះក្រោយពេលដែលគាត់ចូលរួមកម្មវិធីសិក្ខាសាលានេះរួចពិតជាសំណួរដ៏ល្អបាទអត្ថប្រយោជន៍ដែលអ្នកចូលរួមនឹងទទួលបានអំពីកម្មវិធីនោះទី1គាត់អាចនឹងទទួលបាននូវព័ត៌មានថ្មីអំពីច្បាប់ពន្ធទី2គាត់ក៏អាចទទួលបាននូវការបញ្យល់យ៉ាងក្បោះក្បាយអំពីវាគ្មិនយើងដែលគាត់អាចសួរជាសំណួរទៅកាន់មន្ត្រីដោយផ្ទាល់ហើយអ្វីដែលល្អជាងនោះទៅទៀតនោះគឺអ្នកចូលរួមគាត់អាចបង្កើតទំនាក់ទំនងអាជីវកម្មរវាងអ្នកចូលរួមដូចគ្នាបានបន្ថែមទៀតផងដែរចា
ពិតជាវិសេសវិសាលដូច្នេះទស្សនិកជនទាំងអស់កុំភ្លេចថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025វាមានការកំណត់ដែរទេសម្រាប់ការចុះឈ្មោះលោកសូមបន្ថែមបន្តិចទាក់ទងនឹងការចូលរួមសិក្ខាសាលានេះ បាទ ជំរាបជូន បាទពិតជាមានបាទខ្ញុំជឿជាក់ថាបងប្អូនដែលជាម្ចាស់អាជីវកម្មទាំងអស់ ចា៎ មិនខុសពីខ្ញុំហ្មងនេះក្រុមហ៊ុនឬអាជីវកម្មមួយអាចដំណើរការទៅមុខបានរលូនវាអាស្រ័យទៅលើមិនមែនអាស្រ័យទៅលើតែ sale ឬនឹង operation ខ្លាំងប៉ុណ្ណោះទេបើសិនបើប្រព័ន្ធផ្លូវច្បាប់យើងខ្សោយពិសេសទៅលើការប្រកាសពន្ធនេះឯងបើប្រកាសខុសយើងនឹងប្រកាសជារងនៅការពិន័យទោសទណ្ឌផ្សេងផងដែរដែលនេះជាកំហាត់បងមួយដល់ក្រុមហ៊ុនដូច្នេះកម្មវិធីសិក្ខាសាលានេះជាចំណែកមួយដែលអាចជួយដល់ក្រុមហ៊ុនរបស់បងប្អូនអស់លោកស្រីបានដូច្នេះបងប្អូនអាចអញ្ជើញចូលរួមចុះឈ្មោះក្នុងកម្មវិធីនេះឲ្យបានមុនថ្ងៃកំណត់នៅថ្ងៃទី10ខែ11ឆ្នាំ2025ព្រោះទីកន្លែងមានកំណត់ ចាជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណពីកម្មវិធី Losiba Talk Show សូមអរគុណលោកមេងហេងស្រុនចាជាប្រធានប្រតិបត្តិរបស់ក្រុមហ៊ុន CF Service Corporate Co Ltd និងជាអនុប្រធានសមាគមផងដែរដែលបានចំណាយពេលវេលាដ៏មានសារៈសំខាន់ដើម្បីចូលរួមចំណែកចែកចាយនៅព័ត៌មានដែលមានប្រយោជន៍ទាំងអស់នេះពាក់ព័ន្ធនឹងសិក្ខាសាលារបស់សមាគមផងដែរជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃមួយនេះសម្រាប់ការតាមដាននៃកម្មវិធី Losiba Talk Show ខ្ញុំសូមជូនពរទស្សនិកជនទាំងអស់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនអាយុវណ្ណៈសុខៈពលៈបដិភិនៈកំបីគ្លៀងគ្លាតឡើយ